សំភារៈបាទសំភារៈនេះគឺសំភារៈដាក់ថ្នាំកណ្ដុរបងប្អូនពុកម៉ែទាំងអស់គ្នាបាទនេះហើយនេះជាប្រភេទដែលយើងធ្វើនេះពុកម៉ែបងប្អូនបាទយើងធ្វើអញ្ចឹងទៅវាការពារដូចថាបើសិនតែភ្លៀងយប់ប្រលប់ពេលថ្ងៃអីពេលភ្លៀងមកវាអត់នេះវាអត់ដកដល់ថ្នាំកណ្ដុរដែលយើងដាក់អញ្ចឹងណាពុកម៉ែបងប្អូនអរគ្នាបាទនេះពុកម៉ែបងប្អូននេះបាទនេះគឺជាតិចនិចមួយសម្រាប់ខ្លួនខ្ញុំរនឹកឃើញអញ្ចឹងណាពុកម៉ែបងប្អូនបាទយើងកន្លែងនេះយើងធ្វើវាឲ្យស្អាតអញ្ចឹងទៅបាទយកដីឆេទុនហ្នឹងយកមកធ្វើវាស្អាតទៅបាទហើយយើងចាំយើងដាក់ថ្នាំកណ្ដុរនៅនឹងទៅបាទដាក់ថ្នាំកណ្ដុរនៅនឹងទៅហើយយើងយកអានេះមកដោតចេះបាទដោតអញ្ចឹងពុកម៉ែបងប្អូនអរគ្នាធ្វើអញ្ចឹងទៅពេលភ្លៀងយប់ប្រលប់អីវាហូរតក់ជុំវិញអញ្ចឹងវាអត់ជ្រាបហូរទៅដល់ថ្នាំកណ្ដុររបស់យើងនៅខាងក្រោមហ្នឹងអញ្ចឹងណាហើយអញ្ចឹងយើងបានដាក់ទៅបានយូរថ្ងៃបើសិនតែកណ្ដុរវានៅមានវានៅមកស៊ីបន្តទៀតអញ្ចឹងថ្នាំកណ្ដុរយើងវាអត់ទៅណាទេអញ្ចឹងវាអាចស៊ីទៅវាងាប់អីអញ្ចឹងណាពុកម៉ែបងប្អូនអរគ្នាដោយសារកណ្ដុរបាទធ្វើវគ្គនេះបាទវាស៊ីមែនទែនដោយសារខាងនេះពុកម៉ែបងប្អូនអរគ្នាបាទនេះខាងនេះបាទខាងនេះគឺស្រូវទុំប៉ុន្តែវាស៊ីដូចថាស៊ីជ្រុំយកហ្មងពុកម៉ែបងប្អូនអរគ្នាបាទនេះមើលជាក់ស្ដែងបាទនេះស៊ីជ្រុំយកពុកម៉ែបងប្អូននៅខាងនោះវាល្អឃើញទេបាទស៊ីជ្រុំចឹងហើយវាស៊ីនឹងមិនអស់ចិត្តទេគឺវាមកស៊ីនៅស្រូវថ្មីនេះទៀតពុកម៉ែបងប្អូនអរគ្នាបាទចាំមើលខ្ញុំថតឲ្យពុកម៉ែបងប្អូនអស់មើលបាទវាស៊ីជ្រុំហើយបើយើងមិនកម្ចាត់វាឥឡូវទេវានឹងចេញពីស្រូវទុំនោះមកវាមកស៊ីអានេះទៀតហើយបើសិនតែគេច្រូតអាហ្នឹងវាស៊ីទៀតចឹងណាពុកម៉ែបងប្អូនអរគ្នានេះបាទស៊ីឈុំនេះថតកន្លែងខ្លះពុកម៉ែបងប្អូនមកជំនាគៀនភ្លឺហ្នឹងគឺស៊ីទាំងអស់អញ្ចឹងណាបាទគឺស៊ីទាំងអស់តែម្ដងអញ្ចឹងទៅទប់ស្កាត់តែយើងប្រើថ្នាំកណ្ដុរដូចខ្ញុំប្រាប់ពុកម៉ែបងប្អូនអញ្ចឹងបាទហើយស្រូវយើងកំពុងតែល្អផងបើយើងប្រហែសបាននេះស្រូវថោកផងឲ្យវាស៊ីទៀតបាទគឺអត់សល់បណ្ដោយពុកម៉ែបងប្អូនអរគ្នាបាទហើយនេះជាឧបករណ៍បាទជាឧបករណ៍របស់ខ្ញុំកំពុងតែរៀបចំអញ្ចឹងណាពុកម៉ែបងប្អូនអរគ្នាបាទកំពុងតែរៀបចំដាក់ការពារកុំឲ្យទឹកភ្លៀងយប់ប្រលប់អីហ្នឹងគឺវាសាចចូលបើន័យថាវាសាចពីលើមកវាអត់ចូលអញ្ចឹងណាបាទ